បាទជំរាបសួរពុកម៉ែបងប្អូនបាទពីខ្ញុំបាទអ្នកលក់នំកងទៅបាទហើយថ្ងៃនេះអត់លក់នំកងទៀតទេបាទមកបេះស្ពឺលក់បាទបើបងប្អូនណាត្រូវការបេះស្ពឺអីអឺត្រូវការស្ពឺអីបាទតាក់តងមកខ្ញុំបាទមកតម្លាក់ទីលេខទីតាំងឬក៏ចូលក្នុង page ខ្ញុំបាទមកខ្ញុំនឹងបេះហើយខ្ញុំនឹងដឹកជញ្ជូនទៅបាទ free សេវាដឹកជញ្ជូនបាទហើយមួយផោនហ្នឹងគឺតែ10ដុល្លារទេបងប្អូនផ្លែស្ពឺនេះបងប្អូនបាទអានេះមិនមែនទៅមិនមែនទៅនេះទៅទិញគេទេបងប្អូនបាទគឺបោះពួកម៉ាក់ខ្ញុំអ្នកស្គាល់គ្នាទេគេប្រាប់ឲ្យមកបេះផ្លែស្ពឺព្រោះផ្លែស្ពឺរដូវនេះគឺវាចាប់ផ្ដើមសម្បូរទៀតហើយបងប្អូនហើយផ្លែស្ពឺហ្នឹងគឺថាទុំផ្អែមឆ្ងាញ់ណាស់បងប្អូនអើយហើយខ្ញុំនេះវាយូរទៅហើយចង់ភ្លេចអាផ្លែស្ពឺនឹងទៀតបាទបងប្អូនអាផ្លែស្ពឺនេះគឺផ្លែស្ពឺនៅសហរដ្ឋអាមេរិកហ៎បងប្អូនសហរដ្ឋអាមេរិករដ្ឋ Florida បងប្អូនគឺថានៅរដ្ឋ Florida យើងដាំបានផ្លែឈើគ្រប់មុខល្អល្អណាស់បងប្អូនបាទហើយចេះអរគុណច្រើនបងប្អូនបើបងប្អូនណាត្រូវការផ្លែស្ពឺទម្លាក់លេខទម្លាក់ទីតាំងមកគឺខ្ញុំនឹងរៀបចំផ្ញើទៅឲ្យបងប្អូនបាទគ្រប់50រដ្ឋសហរដ្ឋអាមេរិកយើងខ្ញុំបាទបងប្អូនបាទសហរដ្ឋអាមេរិកបាទឲ្យតែបងប្អូនមានចំណាប់អារម្មណ៍បាទហើយនឹងក៏សូមអរគុណបងប្អូនទុកជាមុនសម្រាប់ការ like និងជួយ share ជួយ follow page ខ្ញុំបន្ថែមទៀតមកបងប្អូនបាទអរគុណច្រើនហើយសូមសំណាងល្អហេងៗទាំងអស់គ្នាបើត្រូវការផ្លែស្ពឺបងប្អូនតាក់ទងមកខ្ញុំ free ជូនបងប្អូនបាទ។